ដើម្បីឆ្លើយតបតាមការអំពាវនាវរបស់សម្ដេចអគ្គមហាសេនាបតីជួនសែនកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2022កាកបារក្រហមកម្ពុជាដែលមានលោកម៉ារណដរោដមមូននីតសៃហនុជាប្រធានកិត្តិយសនិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធានបានជួយអនុសាសនាប្រគល់ថវិកាចំនួន2លានដុល្លារអាមេរិកជូនដល់អាលញ្ញាធមមិនកម្ពុជាដើម្បីចូលរួមជាជាលនាជាតិឈ្មោះតរកសូនមីននៅឆ្នាំ2025 តាមរិយាគម្ព្រងសម្រាប់អតិជោសម្រាប់សកម្មភាពមីនក្រមមូលបត់ផ្ដាល់ដីសវត្ថភាពបង្កើតสนามយុញឹមពិធីចុះអនុសរណៈនិងប្រកលទទួលថាវិកាននេះបានប្រព្រឹត្តទៅនៅទីស្ដ្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្រមវត្តមានលោកជំទាវកតិបណ្ឌិតអុកម៉ាលីអគ្គអរញ្ញិកកាកបាទក្រហមកម្ពុជានិងអាយ៉ដាំទេស្រតមន្ត្រីលីថូចអនុប្រធានទី1អាញាធូមីន នៅការណូលោកជំទាវកតិបណ្ឌិតបានពំនាំនមប្រសារបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីរស្ណែនប្រធានកាកបាទក្រហមកម្ពុជាដែលផ្ដាំផ្ញើសួរសោកតុកនឹងថ្លែងអំណរគុណចំពោះអាញាធមិញដែលតែងតែផ្ដល់ថាវិការជួនកាកបាទក្រហមកម្ពុជាចាប់តាំងពីឆ្នាំ2016រៀងមកសម្រាប់អរវត្តការងារលើកម្ពស់ការយុទ្ធដឹងពីមិញនៅតាមខេត្តកោដៅចំនួន4គឺខេត្តរតនមិញជ័យព្រះវិហារបೌសារនិងខេត្តបន្ទាយមិញជ័យ ក្នុងនោះ២ឆ្នាំ2016-2020ថវិកាចំនួន80លានរៀលឆ្នាំ2021ថវិកាចំនួន46លានរៀលនិងឆ្នាំ2022នេះថវិកាចំនួន30លានរៀល លោកជំទាវកតេបណ្ឌិតបានគូបញ្ជាក់ថាចម្ពោះលទ្ធផលនៃការអនុវត្តកម្មងារតាមគោលដៅខាតទាំង4ខាងលើនេះកាកបាក្រហមកម្ពុជាសម្ដែងបានការអបអរសម្ផសាយអំពីមីនសំណល់ជាតិផ្ទੂយពីសង្គ្រាមដល់ប្រជាពលរដ្ឋចំនួន83668នាក់ក្នុងនោះស្ត្រី52193នាក់និងកុមារ34525នាក់ នឹងបានផ្ដល់អំណោយមនុស្សធម៌ដល់ជនរងគ្រោះឲ្យសាមិនសំណល់ជាតិផ្ទុះពីសង្គ្រាមចំនួន412អ្នកនិងបានផ្ដល់ប្រាក់កម្ចីក្រណាប់តូចគ្មានការប្រាក់ជូនដល់ប្រជាបរតចំនួន926គ្រួសារក្នុងនោះគ្រួសារមានពិការភាពចំនួន278គ្រួសារលោកចំទៀកគតិបណ្ឌិតបានគូបញ្ជាក់ផងដែរថាក្នុងការចូលរួមកាត់បន្ថយបញ្ហាមីននៅកម្ពុជា សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរិទ្ធហ៊ុនសែនបានផ្ដល់អនុសាសន៍ដល់សាខាកាកបាទក្រហមកម្ពុជាទាំង25រាជធានីខេត្តឲ្យចូលរួមក្នុងការអបអរសម្ផាយជាប្រចាំដើម្បីលើកកម្ពស់ការយល់ដឹងអំពីមីននិងយុទ្ធភណ្ឌមិនតលផ្ទុះនេះផងដែរជការឆ្លើយតបឯកឧត្តមទេសរដ្ឋមន្ត្រីអនុប្រធានទី1អញ្ញាធម៌មីនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបំផត់ចំពោះសម្ដេចជោហ៊ុនសែន៣ដងសន្តិភាពដែលបានបដិសព្ទឲ្យមានចលនាជាតិឈ្មោះតរកសូនមីននៅឆ្នាំ2025 នឹងសម្តេចតេជោប្រធានបណ្ឌិតប៊ុនរិនហ៊ុនសែនមេដាយមនុស្សធម៌ដែលបានឧបត្ថម្ភថវិកាចំនួន2លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ចូលរួមក្នុងសកម្មភាពរបស់សម្អាតមីននៅកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនពីសមិទ្ធផលនៃសកម្មភាពរបស់ប្រតិបត្តិកោសម្អាតមីនដែលក្នុងរយៈពេលជាង30ឆ្នាំនេះបានធ្វើការបោសសម្អាតមីនជាង2600គីឡូម៉ែត្រការ៉េនៅក្នុងប្រទេសកម្ពុជាយើង ដែលកម្ពុជាគឺជាប្រទេសទី3ក្នុងចំណោមបੰดาប្រទេសដែលទទួលរងគ្រោះថ្នាក់ចរន្តជាងគេដោយសារមីនបន្ទាប់ពីប្រទេសអ៊ីរ៉ាក់និងប្រទេសអ្វហ្គានិស្ថានជាមួយគ្នានេះអាយដាមទេសរោម न्त्री ក៏បានជម្រាបជូនអំពីនីតិវិធីទាំង11ចំណុចនៃការងាររបស់អាមេតមីនស្របតាមស្តង់ដារសកម្មភាពកម្ចាត់មីននៅកម្ពុជាក្នុងការអនុវត្តកម្រងរបស់សម្ដេចឯកឧត្តមរដ្ឋមន្ត្រីក្រសួងមូលបដ្ឋផ្ដាល់សวัสดิភាពបង្កើតสนามញញឹមផងដែរ